So today, as a Prime Minister, I am so ready to make it happen. It is a moment for Thailand to reclaim our place in the global stage.ការស្បាត់ចូលកាន់តំណែងរបស់នាយករដ្ឋមន្ត្រីថៃដូចជាការដកបន្លាយចេញពីទ្រូងរបស់ប្រជាពលរដ្ឋនៅទីបំផុតកូនស្រីពៅរបស់លោកថាក់ស៊ីនបានស្បាត់ចូលកាន់តំណែងជាផ្លូវការហើយចំពោះមុខព្រះមហាក្សត្របន្ទាប់ពីបញ្ជីឈ្មោះនៃគណៈរដ្ឋមន្ត្រីត្រូវបានព្រះមហាក្សត្រអនុម័តហើយកាលពីថ្ងៃទី6ខែកញ្ញាឆ្នាំ2024លោកស្រីភេថុងថានក៏បានស្បាត់ចូលកាន់តំណែងជានាយករដ្ឋមន្ត្រីថៃក្មេងជាងគេប្រចាំប្រវត្តិសាស្ត្រខ្លួនជម្រាបសួរបងប្អូនអំពូមីមីងលោកពុកអ្នកម្ដាយលោកយាយលោកតាទាំងអស់គ្នាដែលកំពុងតែទស្សនាវីដេអូក្នុង Channel YouTube បូសុគុនធាថ្ងៃនេះជួបគុនធាសាជាថ្មីម្ដងទៀតនឹងខ្ញុំសូមជូនរឿងរ៉ាវដែលពាក់ព័ន្ធទៅនឹងប្រទេសថៃដោយដែលបងប្អូនបានដឹងស្រាប់អញ្ចឹងកាលពីខែមុនគឺមានការផ្លាស់ប្ដូរនាយករដ្ឋមន្ត្រីនៅក្នុងប្រទេសថៃហើយក្រោយពីមានការផ្លាស់ប្ដូរនាយករដ្ឋមន្ត្រីរួចមកកូនស្រីពៅរបស់លោកថាក់ស៊ីនគឺត្រូវបានសមាជិកសភាបោះឆ្នោតផ្ដល់ការទុកចិត្តហើយលោកស្រីក៏បានក្លាយទៅជានាយករដ្ឋមន្ត្រីរបស់ប្រទេសនេះអំឡុងពេលដែលនយោបាយកំពុងតែមានការផ្លាស់ប្ដូរកំពុងតែមានការប្រែប្រួលប្រទេសថៃជួបប្រទះនូវបញ្ហាជាច្រើនជាពិសេសគឺរឿងរ៉ាវទឹកចំនួនជាង10ខេត្តដែលកំពុងតែញោមញីនៅក្នុងប្រទេសនេះមានគោលនយោបាយថ្មីមួយចំនួនផងដែរដែលមិនទាន់មានការសម្រេចហើយវាស្ថិតនៅក្នុងជំរងចម្រាស់ជាច្រើនរួមទាំងបញ្ហាសេដ្ឋកិច្ចមួយចំនួនទៀតដែលកូនស្រីពៅរបស់លោកថាក់ស៊ីនត្រូវមកដោះស្រាយបញ្ហាចាក់ស្រេះដ៏ស្មុគស្មាញនេះនៅថ្ងៃដែលលោកស្រីភេថុងថានស៊ីណវ៉ាត់បានស្បាត់ចូលកាន់តំណែងចំពោះមុខព្រះមហាក្សត្រវាដូចជាការដកបន្លាយចេញពីទ្រូងរបស់ប្រជាពលរដ្ឋដែលកំពុងតែទន្ទឹងរង់ចាំដំណោះស្រាយពីរដ្ឋាភិបាលថ្មីរបស់ខ្លួនលោកស្រីភេថុងថានស៊ីណវ៉ាត់នៅថ្ងៃទី6ខែសីហាបានស្បាត់ចូលកាន់តំណែងជានាយករដ្ឋមន្ត្រីនៅចំពោះមុខព្រះមហាក្សត្រថៃព្រះអង្គមហាវិចិត្រាលង្កនពីពេលនេះតទៅកូនស្រីពៅរបស់លោកថាក់ស៊ីនស៊ីណវ៉ាត់បានក្លាយជានាយករដ្ឋមន្ត្រីវ័យក្មេងជាងគេនៅក្នុងប្រវត្តិសាស្ត្រថៃដែលត្រូវចូលមកដឹកនាំប្រទេសចំពេលដែលប្រទេសកំពុងតែមានបញ្ហារុំព័ទ្ធជាច្រើនពិសេសគឺសេដ្ឋកិច្ចតែម្ដងក្នុងវ័យ37ឈានចូល38ឆ្នាំលោកស្រីភេថុងថានស៊ីណវ៉ាត់បានក្លាយជានាយករដ្ឋមន្ត្រីក្មេងជាងគេនិងជានាយករដ្ឋមន្ត្រីស្រីទី2ដែលបានដឹកនាំប្រទេសថៃបន្ទាប់ពីម្ដាយមីងរបស់ខ្លួនគឺលោកស្រីយីងឡាក់ស៊ីណវ៉ាត់ដែលត្រូវបានទម្លាក់ដោយរដ្ឋប្រហារយោធាហើយលោកស្រីក៏ជាសមាជិកទី3ដែលមកពីត្រកូលស៊ីណវ៉ាត់ដែលបានក្លាយទៅជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសនេះនៅចំពោះមុខព្រះមហាក្សត្រកូនស្រីពៅរបស់លោកថាក់ស៊ីនបានស្បាត់ចូលកាន់តំណែងជានាយករដ្ឋមន្ត្រីទី31ក្នុងថ្ងៃស្បាត់ចូលកាន់តំណែងព្រះមហាក្សត្រថៃព្រះអង្គមហាវិចិត្រាលង្កនបានមានព្រះរាជបន្ទូលថាខ្ញុំទុកចិត្តអ្នកដែលអាចបំពេញការងារបានយ៉ាងល្អព្រះអង្គមានព្រះរាជបន្ទូលបែបនេះចំពោះមុខសមាជិកគណៈរដ្ឋមន្ត្រីថៃថ្មីទាំង36រូបការស្បាត់ចូលកាន់តំណែងនេះគឺធ្វើឡើងក្រោយដែលលោកស្រីភេថុងថានបានបង្ហាញសមាជិកគណៈរដ្ឋមន្ត្រីថ្មីដែលភាកច្រើនជាសមាជិកចាស់នៅក្នុងរដ្ឋាភិបាលរបស់លោកសេដ្ឋាថាវីស៊ីនក៏ប៉ុន្តែមានការផ្លាស់ប្ដូរមុខតំណែងមួយចំនួនយោងតាមប្រតិបត្តិរបស់ព្រះបរមរាជវាំងថៃបានបង្ហាញកាលពីថ្ងៃពុធថាព្រះមហាក្សត្រថៃមហាវិចិត្រាលង្កនបានសម្រេចអនុម័តយល់ព្រមចំពោះគណៈរដ្ឋមន្ត្រីថ្មីរបស់នាយករដ្ឋមន្ត្រីលោកស្រីភេថុងថានស៊ីណវ៉ាត់ដោយក្នុងនោះមានមនុស្សថ្មីចំនួន12នាក់ក្នុងចំណោមសមាជិកសរុបគណៈបកភឿថៃរបស់លោកស្រីភេថុងថានជាគណៈបកធំជាងគេនៅក្នុងដៃគូចម្រុះដែលមានសមាជិកច្រើនជាងគេនៅក្នុងគណៈរដ្ឋមន្ត្រីថ្មីហើយបានរក្សារដ្ឋមន្ត្រីហិរញ្ញវត្ថុគឺលោកភិឆៃឈុនហាវិចារានិងរដ្ឋមន្ត្រីការបរទេសគឺលោកម៉ារីសឲ្យនៅកាន់តំណែងដដែលរីឯឧបនាយករដ្ឋមន្ត្រីគឺលោកភុំថាមបានឡើងជារដ្ឋមន្ត្រីការពារជាតិគណៈដែលតំណែងចាស់ជារដ្ឋមន្ត្រីពាណិជ្ជកម្មត្រូវបានជំនួសដោយទីប្រឹក្សាសាជន់ខ្ពស់របស់គណៈបព្វភឿថៃនិងជាអតីតរដ្ឋមន្ត្រីធម្មពលគឺលោកភិឆៃណារីបថាផាន់គណៈបព្វភឿថៃគ្រប់គ្រងតំណែងចំនួន17នៅក្នុងគណៈរដ្ឋមន្ត្រីថ្មីដែលរួមមានទាំងរដ្ឋមន្ត្រីនិងអនុរដ្ឋមន្ត្រីគណៈដែលតំណែងនៅសេសសល់19ទៀតត្រូវបានបែងចែកគ្នាក្នុងចំណោមគណៈបកដែលជាដៃគូចម្រុះលោកស្រីភេថុងថានត្រូវបានរដ្ឋសភាថៃបោះឆ្នោតជ្រើសរើសជានាយករដ្ឋមន្ត្រីថ្មីកាលពីខែមុនក្រោយដែលលោកសេដ្ឋាថាវីស៊ីនត្រូវបានតុលាការធម្មនុញ្ញសម្រេចដកហូតតំណែង
សូមបញ្ជាក់ជូនបងប្អូនទាំងអស់គ្នាថាលោកស្រីគឺជានាយករដ្ឋមន្ត្រីវ័យក្មេងបំផុតហើយជានាយករដ្ឋមន្ត្រីស្រីទី2របស់ប្រទេសថៃហើយលោកស្រីក៏ជាកូនស្រីពៅរបស់អតីតមេដឹកនាំថៃដ៏មានឥទ្ធិពលគឺលោកថាក់ស៊ីនស៊ីណវ៉ាត់ហើយជាសមាជិកទី3នៃតកូលថាក់ស៊ីនដែលបានមកកាន់តំណែងជានាយករដ្ឋមន្ត្រីប៉ុន្តែសមាជិកពីរអ្នកមុនគឺលោកថាក់ស៊ីនស៊ីណវ៉ាត់រួមជាមួយនឹងលោកស្រីយិងឡាក់ស៊ីណវ៉ាត់គឺត្រូវបានយោធាធ្វើរដ្ឋប្រហារទាំងពីរនាក់អញ្ចឹងយើងក៏មិនទាន់ដឹងថាតើវាសនារបស់កូនស្រីពៅលោកថាក់ស៊ីនដូចលោកនិងដូចម្ដាយមីងរបស់លោកស្រីដែរឬយ៉ាងណាគឺយើងក៏មិនទាន់ដឹងដែរហើយលោកស្រីភេថុងថានមកកាន់តំណែងចំពេលដែលប្រទេសកំពុងជួបវិបត្តិសេដ្ឋកិច្ចជាច្រើនមហាក្សត្រថៃកាលពីថ្ងៃទី4គឺបានអនុម័តគណៈរដ្ឋមន្ត្រីដែលស្នើឡើងដោយនាយករដ្ឋមន្ត្រីថ្មីភេថុងថានស៊ីណវ៉ាត់សមាជិកគណៈរដ្ឋមន្ត្រីថ្មី36រូបមានមកពីគណៈបកភឿថៃ17រូបនិងគណៈបកផ្សេងផ្សេង19ហើយបញ្ជីសមាជិកគណៈរដ្ឋមន្ត្រីមាននាយករដ្ឋមន្ត្រីភេថុងថានឧបនាយករដ្ឋមន្ត្រីចំនួន6រូបនិងមានសមាជិកចំនួន29រូបផ្សេងទៀតក្នុងចំណោមឧបនាយករដ្ឋមន្ត្រីទាំង6រូបមាន4រូបមកពីគណៈបកភឿថៃ1រូបមកពីគណៈបកភូមិចៃថៃនិង1រូបទៀតមកពីគណៈបករួបរួមជាតិដោយសារតែប្រទេសថៃគឺគេដឹកនាំតាមរបៀបរដ្ឋាភិបាលចម្រុះអញ្ចឹងហើយគឺមានមកពីគណៈបកផ្សេងផ្សេងចូលរួមដោយការរំពឹងទុកអញ្ចឹងក្រុមបកផាឡាំងដែលដឹកនាំដោយលោកប្រវិតវង្សសវណ្ណមិនមានតំណែងក្នុងជួរគណៈរដ្ឋមន្ត្រីថ្មីឡើយដោយគណៈបកភឿថៃសម្រេចចាត់ផ្ដាល់តំណែង3ដល់ក្រុមគណៈបកដែលដឹកនាំដោយលោកថាម៉ាណាត់ដែលជាអគ្គលេខាធិការសូមជម្រាបជូនថាលោកប្រវិតនិងលោកថាម៉ាណាត់មានទំនាស់គ្នាក្នុងផ្ទៃបកខ្លួនឯងក្នុងបកខ្លួនឯងគណៈបកភឿថៃទុករឿងគំនុំចាស់ដោយឡែកដោយបញ្ចូលគណៈបកប្រជាធិបតេយ្យក្នុងសម្ព័ន្ធភាពកាន់អំណាចដោយផ្ដាល់តំណែង2មានរដ្ឋមន្ត្រី1និងអនុរដ្ឋមន្ត្រី1ហើយគណៈរដ្ឋមន្ត្រីថៃថ្មីនឹងត្រូវបើកកិច្ចប្រជុំពិសេសមួយនៅថ្ងៃ7ខែកញ្ញាដើម្បីបញ្ចប់គោលនយោបាយរបស់ប្រទេសមួយចំនួនពីព្រោះកំពុងតែមានភាពចម្រូងចម្រាសជាច្រើននៅលើគោលនយោបាយថ្មីនេះហើយបន្ទាប់ពីបញ្ចប់កិច្ចប្រជុំពិសេសនៅថ្ងៃ7កញ្ញាទើបមានការបង្ហាញមុខសមាជិកសភានៅថ្ងៃ12និង13កញ្ញាបន្ទាប់ពីគណៈរដ្ឋមន្ត្រីថ្មីចូលស្បាត់នៅចំពោះព្រះភ័ក្ត្រព្រះមហាក្សត្រលោកស្រីភេថុងថាននឹងចាប់ផ្ដើមការងារជានាយករដ្ឋមន្ត្រីនៅថ្ងៃ16ខែកញ្ញាមុននឹងបើកកិច្ចប្រជុំគណៈរដ្ឋមន្ត្រីលើកដំបូងនៅថ្ងៃ17កញ្ញា2024នៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃ3កញ្ញាលោកស្រីភេថុងថានបានលើកឡើងថារដ្ឋាភិបាលថ្មីរបស់លោកស្រីមិនមានពេលវេលាក្រេបទឹកឃ្មុំអីទេនឹងត្រូវពន្លឿនកិច្ចខិតខំប្រឹងប្រែងដើម្បីដោះស្រាយបញ្ហាបន្ទាន់ផ្សេងផ្សេងគ្នាជាច្រើនហើយបន្តគោលនយោបាយដែលអតីតនាយករដ្ឋមន្ត្រីលោកសេដ្ឋាថាវីស៊ីនលោកស្រីភេថុងថានជាកូនស្រីរបស់លោកនាយករដ្ឋមន្ត្រីថាក់ស៊ីនស៊ីណវ៉ាត់នឹងត្រូវប្រឈមមុខនឹងបញ្ហាជាច្រើនដែលចាក់ស្រេះបញ្ហាធ្ងន់ជាងគេគឺសេដ្ឋកិច្ចនេះឯងរដ្ឋាភិបាលថ្មីនឹងបង្ហាញសេចក្តីថ្លែងការណ៍គោលនយោបាយរបស់ខ្លួនទៅកាន់សភានៅសប្តាហ៍ក្រោយដើម្បីចាប់ផ្តើមការងារជាផ្លូវការប្រជាពលរដ្ឋដែលកំពុងរងចាំដោះស្រាយបញ្ហាបន្ទាន់ជាងគេគឺប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីទឹកជំនន់ជាង10ខេត្តហើយខេត្តដែលធ្ងន់ជាងគេគឺនៅខាងសុខោតីអញ្ចឹងហើយប្រជាពលរដ្ឋជាច្រើនគឺទន្ទឹងរងចាំនាយករដ្ឋមន្ត្រីស្បាត់ចូលកាន់តំណែងទន្ទឹងរងចាំគោលនយោបាយ2រាជរដ្ឋាភិបាលថៃដើម្បីដោះស្រាយបញ្ហារបស់ខ្លួនមិនទាន់ដឹងថាតើលោកស្រីភេថុងថានមានសមត្ថភាពនៅក្នុងការដោះស្រាយរឿងរ៉ាវទាំងអស់នេះបានល្អកម្រិតណាអីយ៉ាងណាទេគឺមានតែរងចាំប៉ុណ្្នឹងឯងហើយទីបំផុតដំណើរការចាប់ផ្ដើមពីការរើសគណៈរដ្ឋមន្ត្រីរហូតដល់ស្បាត់ចូលកាន់តំណែងគឺបានបញ្ចប់ហើយនៅតែធ្វើការបម្រើប្រជាពលរដ្ឋតែប៉ុណ្ណោះអញ្ចឹងសង្ឃឹមថាប្រជាពលរដ្ឋដែលទទួលផលរងគ្រោះជាពិសេសគឺកសិក៏ដែលត្រូវទឹកជន់លិចកសិផលរបស់ពួកគាត់នេះនឹងទទួលបាននៅគោលនយោបាយល្អល្អពីរាជរដ្ឋាភិបាលហើយសង្ឃឹមថាប្រជាពលរដ្ឋដែលលោករងគ្រោះដោយសាររឿងរ៉ាវទាំងអស់នោះនឹងទទួលបាននៅគោលនយោបាយដែលអាចជួយឲ្យសេដ្ឋកិច្ចគ្រួសាររបស់ពួកគាត់កាន់តែប្រសើរជាដើមចា៎អញ្ចឹងយើងក៏មិនទាន់ដឹងថាតើវាយ៉ាងណាយ៉ាងណីដែរមានតែរងចាំមើលទាំងអស់គ្នាអញ្ចឹងបើសិនមានអីថ្មីថ្មីនឹងខ្ញុំនឹងមានជាវីដេអូជូនបងប្អូនទាំងអស់គ្នាទស្សនាជាបន្តបន្ទាប់អរគុណចំពោះការតាមដានទស្សនាវីដេអូកន្លងមកហើយអធិស្ឋានផងបើសិនជានៅក្នុងវីដេអូថ្ងៃនេះមានពាក្យពេចន៍ណាមួយដែលខ្ញុំអានខុសឬខ្ញុំអានញាប់ពេកអីជាដើមជួបគុណធានៅវីដេអូក្រោយសូមអរគុណ